ខ្ញុំសូមជម្រាបសួរហើយសួស្តីអ្នកទាំងអស់គ្នាជួបគ្នាសាជាថ្មីជាមួយនឹងការនិយាយអំពីរឿងរ៉ាវហេតុការណ៍ជុំវិញពិភពលោកសម្រាប់រឿងក្តីហេតុការណ៍នៅក្នុងថ្ងៃនេះគឺជារឿងក្តីហេតុការណ៍ដែលក្តៅក៏គុកហ្មងដោយសារតែវាទៅតែកើតឡើងទេគឺជាសោកនាដកម្មនៃការសម្លាប់និស្សិត4នាក់ដែលបានកើតឡើងនៅក្នុងថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2022និយាយរួមទៅខេសនេះក្តៅក្តៅហ្មងព្រោះអីសូម្បីតែបច្ចុប្បន្ននេះក៏គេនៅតែកំពុងបន្តដំណើរការកាត់ក្តីនៅឡើយអត់ទាន់សម្រេចនៃរឿងក្តីហ្នឹងថាត្រូវកាត់ទោសជនដៃដល់ហ្នឹងយ៉ាងម៉េចអីយ៉ាងម៉េចទេអញ្ចឹងកុំឲ្យខាតពេលយូរយើងនាំគ្នាមកស្ដាប់រឿងក្តីនេះទាំងអស់គ្នារឿងរ៉ាវហេតុការណ៍ខាងលើបានកើតឡើងនៅមូស្គូរដ្ឋអ៊ីដាហូសហរដ្ឋអាមេរិកហើយជាក់ស្ដែងទៅនៅមូស្គូហ្នឹងគេអាចចាត់ទុកថាជាស្រុកដែលមានសុខសុវត្ថិភាពជាងគេបំផុតអីដោយសារតែចំពោះរឿងក្តីហេតុការណ៍វិញអាចនិយាយបានថាគឺកម្រនឹងកើតមានមែនទែនហើយរឿងក្តីហេតុការណ៍ដែលកើតនៅចុងក្រោយគេបង្អស់ហ្នឹងប្រហែលជា7ឆ្នាំមុនប្រហែលជាក្នុងឆ្នាំ2015មួយវិញទៀតមូស្គូសម្បូរទៅដោយការសិក្សានិងសិល្បៈហើយក៏មិនសូវជាមានមនុស្សរស់នៅអីច្រើនប្រមាណដែរបើគិតសរុបទៅចំនួនប្រជាជនមានប្រហែលជា 25,000 នាក់តែប៉ុណ្ណឹងឯងប៉ុន្តែចំនួន 25,000 នាក់ហ្នឹងបានគិតបូករួមជាមួយនឹងចំនួននិស្សិតដែលគាត់បានផ្លាស់ប្ដូរទីលំនៅមករស់នៅនៅហ្នឹងដើម្បីបន្តការសិក្សាដែលមានប្រមាណជា 10,000 នាក់ឥឡូវយើងមកដឹងពីប្រវត្តិខ្លះៗរបស់ជនរងគ្រោះដែលជានិស្សិតទាំង4រូបរបស់យើងដែលនិស្សិតទី1មានឈ្មោះថា Madison Morgan អាយុ21ឆ្នាំនាងមកពី Cardalyn នៅក្នុងរដ្ឋ Idaho នឹងដែរនាងគឺជានិស្សិតផ្នែក Marketing ខ្ញុំសូមហៅគាត់កាត់កាត់ថា Medi សម្រាប់នាងគឺជាមនុស្សបែបស្រស់ស្រាយមនុស្សមានកម្លាំងចិត្តហើយនឹងការតាំងចិត្តខ្ពស់មែនទែនពិសេសគឺដំបូងគាត់តាំងចិត្តថាគាត់ត្រូវតែធ្វើមិនក្តោយចូលរៀននៅសាកលវិទ្យាល័យនៅ Idaho នឹងឯបានហើយបន្ទាប់មកទៀតក្រោយពីការប្រឹងប្រែងព្យាយាមរបស់គាត់គាត់ក៏បានសម្រេចមែនសម្រាប់និស្សិតទី2មានឈ្មោះថា Kylie Goncalves នាងមកពីរដ្ឋ Trump នៅក្នុងរដ្ឋ Idaho នឹងដូចគ្នាមិនខុសពី Medi ប្រហែលទេ Kylie មានអាយុ21ឆ្នាំគាត់បានកើតនៅក្នុងរដ្ឋ Idaho ឯងប៉ុន្តែគាត់បានផ្លាស់ប្ដូរមកនៅនឹងហើយធំនៅនឹងបើនិយាយទៅ Kylie ជាមួយនឹង Medi អាចចាត់ទុកថាជា best friend មួយគ្នាឯងដោយសារតែពួកគាត់ពីរនាក់រៀនសាលាជាមួយគ្នាផ្នែក marketing ដូចគ្នាហើយគាត់មាន lifestyle ក្នុងការរស់នៅនឹងប្រហាក់ប្រហែលគ្នាទៀតចំពោះនិស្សិតទី3មានឈ្មោះថា Zana Knodol អាយុ20ឆ្នាំគាត់មកពីរដ្ឋ Arizona ប៉ុន្តែគាត់បានផ្លាស់ប្ដូរមកនៅ Idaho ជាមួយនឹងគ្រួសាររបស់គាត់សម្រាប់ Zana គាត់គឺជាមនុស្សដែលស្រឡាញ់កីឡាខ្លាំងមែនទែនតាំងពីតូចរហូតដល់ធំមកគាត់ក៏ក្លាយទៅជាអ្នកលេងកីឡាបាល់បោះហើយនឹងកីឡាបាល់ទាត់គាត់ត្រូវបានស្រឡាញ់ដោយមនុស្សគ្រប់គ្នាមិនថាគ្រួសារឬក៏មិត្តភក្តិទេពិសេសនៅពេលដែលគាត់ចូលរៀននៅសាកលវិទ្យាល័យក្នុងរដ្ឋ Idaho ហ្នឹងគាត់ក៏បានចូលរួមជាមួយនឹងសមាគមនិស្សិតដែលក្នុងហ្នឹងមាន Medi ហើយនិង Kylie ដែរពួកគាត់ទាំង3នាក់បានស្គាល់គ្នាហើយពិសេសមួយទៀតគឺ Zana ជាមួយនឹង Medi ហ្នឹងគាត់ធ្វើការ part time ជាមួយគ្នាទៀតអញ្ចឹងវារឹតតែធ្វើឲ្យអ្នកទាំង3ហ្នឹងស្និទ្ធជាមួយគ្នាកាន់តែខ្លាំងសម្រាប់និស្សិតទី4មានឈ្មោះថា Ethan Chapin គាត់មកពី Conway Washington អាយុ20ឆ្នាំហើយមានបងប្អូនចំនួន3នាក់ដែល2នាក់ទៀតនោះគឺជាកូនភ្លោះប្រុសមួយស្រីមួយទំនាក់ទំនងរវាងបងប្អូនគាត់ទាំង3នាក់ស្និទ្ធស្នាលគ្នាខ្លាំងមែនទែនហើយក៏តែងតែទៅណាទៅណីជាមួយគ្នាទៅលេងកីឡាទៅផាទីឬក៏ទៅដើរលេងអីហ្នឹងក៏ទៅជាមួយគ្នារហូតដែរ
អ្វីដែលសំខាន់គឺបងប្អូនគាត់ទាំង3នាក់សុទ្ធតែមានក្តីស្រមៃចង់ចូលរៀននៅសាកលវិទ្យាល័យ Idaho ដូចគ្នាហើយចុងក្រោយពួកគាត់ក៏ធ្វើបានកំឡុងពេលដែលចូលរៀនអេថានក៏បានជួបជាមួយនឹងមិត្តស្រីរបស់គាត់ហើយមិត្តស្រីម្នាក់ហ្នឹងគឺសាណានឹងឯងដោយដែលបានរៀបរាប់ពីមុនហើយអំពីភាពជិតស្និទ្ធរវាងខៃលីមេឌីជាមួយនឹងសាណាអញ្ចឹងពួកគេទាំង3នាក់ក៏សម្រេចចិត្តថានឹងជួបផ្ទះនៅជាមួយគ្នាបន្ទាប់មកក៏មានមិត្តភក្តិ2នាក់ទៀតគាត់បានមកចូលរួមស្នាក់នៅជាមួយដែរគឺដេឡែនជាមួយនឹងបេតថានីផ្ទះដែលពួកគេទាំងអស់គ្នាស្នាក់នៅមានលេខ1122ស្ថិតនៅលើផ្លូវ King Road នៅក្នុង Moscow រដ្ឋ Idaho ហើយបើនិយាយទៅវាមិនជាឆ្ងាយប្រហែលពីសាកលវិទ្យាល័យដែលពួកគាត់រៀនទេសម្រាប់ផ្ទះនឹងដូចដែលក្នុងរូបអ្នកទាំងអស់គ្នាបានឃើញចឹងវាមានលក្ខណៈហៀងធំដែរហើយមានចំនួន3ជាន់មានទាំងអស់គឺ6បន្ទប់គេងនិង3បន្ទប់ទឹកជាទូទៅនៅក្នុងថ្ងៃធម្មតាសមាជិកនៅក្នុងផ្ទះទាំងអស់មានសរុបចំនួន5នាក់ប៉ុន្តែដូចដឹងហើយថាសាណាជាមួយនឹងអេថានគាត់ជាសង្សារជាមួយគ្នាអញ្ចឹងក៏មានថ្ងៃខ្លះឬក៏យប់ខ្លះអេថានគាត់ក៏មកស្នាក់នៅនឹងដែរហើយក៏មានសមាជិកតូចមួយទៀតជាឆ្កែរបស់ពួកគាត់ទាំងអស់គ្នាដែលមានឈ្មោះថា Murphy សូមបញ្ជាក់ថាយប់កើតហេតុគឺនៅក្នុងយប់ថ្ងៃទី12ឈានចូលថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2022 Delin ជាមួយនឹង Bethany គាត់គេងនៅជាន់ទី1 Zana ជាមួយនឹង Ethan គាត់គេងនៅជាន់ទី2ហើយ Medi ជាមួយនឹង Kylie គាត់គេងនៅជាន់លើគេបង្អស់ជាន់ទី3ពួកគាត់ទាំងអស់គ្នាក៏គេងអីធម្មតាដូចរាល់ដងទៅប៉ុន្តែនៅពេលព្រឹកឡើងងើបពីគេងមករៀងយឺតដែរហើយតែ Delin ជាមួយនឹង Bethany គាត់អត់ទាន់ឃើញអ្នកទាំងអស់គ្នានៅខាងលើហ្នឹងចុះមកក្រោមទេអញ្ចឹងគាត់ក៏ចាប់ដើមឆ្ងល់ហើយគាត់ក៏ព្យាយាមទូរស័ព្ទទៅកាន់ Zana ប៉ុន្តែទូរស័ព្ទទៅច្រើនដងហើយអត់មានអ្នកគេលើកសោះទៅពួកគាត់ទាំងពីរអ្នកសម្រេចចិត្តឡើងទៅមើលហ្មងទៅពេលដែលឡើងទៅដល់ពួកគាត់ស្លុតចិត្តខ្លាំងមែនទែនដោយសារតែអ្វីដែលពួកគាត់បានឃើញគឺជារូបភាពរបស់មិត្តភក្តិគាត់ទាំង4នាក់ដេកស្លាប់នៅលើគ្រែគេងរបស់ពួកគេនៅពេលភ្លាមហ្នឹងមានម្នាក់នៅក្នុងចំណោមពួកគាត់ទាំង2នាក់ស្លាប់យោហ្មងគឺគាត់ស្លុតខ្លាំងមែនទែនណាអញ្ចឹងហើយនៅសល់ម្នាក់ទៀតគាត់ក៏បានខលទូរស័ព្ទទៅហៅប៉ូលីសហៅឡានពេទ្យអីអញ្ចឹងទៅមកសតូក្រោយមកខាងប៉ូលីសក៏បានមកដល់ហើយក៏ចាប់ដើមធ្វើការឡើងទៅពិនិត្យទាំងជាន់ទី2និងជាន់ទី3ក្នុងសភាពបន្ទប់ទាំងពីរហ្នឹងគឺពោពេញទៅដោយឈាមហើយអ្វីដែលប៉ូលីសគាត់បានសង្កេតឃើញមួយទៀតគឺឆ្កែរបស់អ្នកទាំងអស់គ្នាហ្នឹងដែលឈ្មោះថា Murphy ហ្នឹងអត់បាននៅក្នុងបន្ទប់ជាមួយនឹងអ្នក4អ្នកដែលស្លាប់ហ្នឹងទេគឺឆ្កែហ្នឹងត្រូវបានយកទៅចាក់សោនៅក្នុងបន្ទប់មួយផ្សេងទៀតអញ្ចឹងឯងបានជាពេលជន់ដៃដល់គាត់ធ្វើសកម្មភាពទៅអត់ឮសលេងឆ្កែព្រុសអីសោះបន្ទាប់មកប៉ូលីសក៏បានចុះមកធ្វើការសាកសួរទៅកាន់ Delin ជាមួយនឹង Bethany ពួកអីនិយាយទៅពីរនាក់ហ្នឹងគឺគាត់រួចជីវិតមកតែពីរនាក់ហើយសំខាន់មួយទៀតគឺគាត់គេងនៅជាន់ក្រោមគេបង្អស់ប៉ុន្តែបែរជាអ្នកជាន់ទី2ជាន់ទី3ស្លាប់ក៏ដឹងរឿងអីសោះនិយាយរួមទៅបើសិនជាឧទាហរណ៍ថាខ្លួនយើងជាប៉ូលីសអ្នកដែលយើងសង្ស័យបំផុតជាងគេក៏ពីរនាក់ហ្នឹងដែរនិយាយមែនអញ្ចឹងហើយប៉ូលីសក៏បានសួរទៅកាន់គាត់ទាំងពីរនាក់ហ្នឹងថានៅក្នុងយប់កើតហេតុហ្នឹងគាត់ទាំងពីរនាក់ដែលគេងខាងក្រោមហ្នឹងមានបានឮសលេងអីប្លែកៗដូចជាមានអ្នកលួចចូលក្នុងផ្ទះឬក៏មានឮសលេងប្រយុទ្ធគ្នាតស៊ូគ្នាអីខ្លះអត់ប៉ុន្តែពួកគាត់ទាំងពីរនាក់នៅតែឆ្លើយចម្លើយដដែលគឺគាត់បានឮអីទេគាត់មានបានឃើញអត់មានបានឮអីប្លែកសោះហ្មងណាត្បូងឡើយទាំងប៉ូលីសក៏ដូចជាមហាជនដែលគាត់បានដឹងអំពីរឿងរ៉ាវឃាតកម្មហ្នឹងណាពួកគាត់អត់ជឿសោះហ្មងថាពីរនាក់ហ្នឹងអត់មានចំណែកនៅក្នុងរឿងក្តី
ប៉ុន្តែបន្ទាប់ពីប៉ូលីសគាត់បានធ្វើការស៊ើបសាកសួរជាច្រើនលើកច្រើនសាមកពួកគាត់ក៏សន្និដ្ឋានថាដេលីនជាមួយនឹងបេធានីពិតជាមិនមែនជាជនសង្ស័យមែនហើយប៉ូលីសក៏ដកពួកគាត់ចេញពីបញ្ជីជនសង្ស័យទៅណាមួយដោយសារតែម្ចាស់ផ្ទះជួលនឹងគាត់បានចេញមុខមកអះអាងថាតើពិតផ្ទះរបស់គាត់គឺពិតជាអាចទប់សម្លេងបានល្អមែនគាត់ថាបើសិនជាធម្មតាអីយើងនៅបន្ទប់ចិត្តគ្នានៅក្នុងផ្ទះនឹងអីណាយើងនិយាយឮខ្លាំងៗល្មមគឺសឹងតែអត់ឮឆ្លងបន្ទប់ទេអត់ឮចេញមកក្រៅទេហើយអានេះនៅជាន់ផ្សេងគ្នាទៀតអញ្ចឹងគាត់ថាវាអាចទៅរួចដែរដេលីនជាមួយនឹងបេធានីអត់ឮសំឡេងនឹងមែនតាមការសន្និដ្ឋានដំបូងរបស់ប៉ូលីសខាងប៉ូលីសបានសន្និដ្ឋានថាអ្នកទាំង4នាក់ហ្នឹងត្រូវបានស្លាប់ដោយសារតែជនដៃដល់យកវត្ថុមុតស្រួចអាចជាកំបិតយកមកចាក់ជាច្រើនកន្លែងហើយចាក់ហ្នឹងគឺស្របពេលជាមួយនឹងពួកគាត់កេងលក់អត់មានដឹងខ្លួនទេប៉ូលីសព្យាយាមធ្វើការខ្លាំងមែនទែនពួកគាត់ខំដើររកប្រមូលភស្តុតាងផ្សេងៗដែលមាននៅកន្លែងកើតហេតុណាប៉ុន្តែមើលទៅឃាតករអ្នកដែលមកស្លាប់ហ្នឹងហាក់ដូចជាមានជំនាញឬក៏មានការយល់ដឹងអំពីការសម្លាប់ហ្នឹងអាយ៉ាបានហាគេមានចំណេះដឹងជ្រៅជ្រះអាខាងហ្នឹងហ្មងណារបៀបឃាតករអាជីពក៏ថាបានដែរពួកអីប៉ូលីសសង្កេតរភស្តុតាងអត់មានហ្មងនៅកន្លែងហ្នឹងរបៀបសម្លាប់អត់បន្សល់ភស្តុតាងព័ត៌មានរបស់រឿងក្តីឃាតកម្មហ្នឹងក៏បានផ្សព្វផ្សាយទៅគ្រប់ទីកន្លែងហើយក៏បង្កទៅជាការភ័យខ្លាចយ៉ាងខ្លាំងទៅដល់ប្រជាពលរដ្ឋដែលរស់នៅជិតហ្នឹងពិសេសគឺខាងសិស្សសាលាហ្មងប៉ូលីសបានត្រំតែព្យាយាមស៊ើបអង្កេតដារជនដៃដល់ហើយនឹងប្រាប់ទៅកាន់ប្រជាពលរដ្ឋឲ្យប្រុងប្រយ័ត្នខ្លួនឲ្យបានខ្ពស់បើសិនជាជួបប្រទះជាមួយនឹងបុគ្គលណាមួយដែលមើលទៅគួរឲ្យសង្ស័យដាច់ខាតគឺត្រូវតែផ្ដល់ព័ត៌មានទៅកាន់ប៉ូលីសភ្លាមៗបន្ទាប់ពីធ្វើការស៊ើបអង្កេតនៅជុំវិញកន្លែងកើតហេតុហើយប៉ុន្តែប៉ូលីសគាត់នៅតែអត់ទាន់ទទួលបានភស្តុតាងអីជាដុំកំភួនប៉ូលីសក៏បន្តស៊ើបអង្កេតអំពីនិស្សិតដែលជាជនរងគ្រោះទាំង4នឹងម្ដងដោយចង់ដឹងថាមុនពេលកើតហេតុក្នុងថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2022ហ្នឹងពួកគាត់បានទៅជួបជាមួយនឹងអ្នកណាខ្លះពួកគាត់បានទៅណាខ្លះគួរឲ្យសង្ស័យធ្វើអីខ្លះឬក៏បានឆ្លុះប្រកែកជាមួយអ្នកណាគេអត់អញ្ចឹងនៅក្នុងថ្ងៃសៅរ៍ទី12ខែវិច្ឆិកាឆ្នាំ2022ពេលល្ងាចពួកគាត់ទាំង6នាក់បានថតរូបជុំគ្នាដែលរូបហ្នឹងគឺជារូបចុងក្រោយរបស់ពួកគាត់ហើយក៏ត្រូវបានផុសដោយគណនី Instagram របស់ Kylie ដែរហើយសម្រាប់ caption របស់គាត់វិញគាត់បានសរសេរថាគាត់សំណាងខ្លាំងមែនទែនដែលមានអ្នកទាំងអស់គ្នានឹងនៅជុំវិញខ្លួនគាត់រាល់ថ្ងៃបន្ទាប់ពីថតរូបនឹងហើយគាត់ក៏ចែកផ្លូវគ្នានាំគ្នាទៅ hang out ដើរលេងអីរៀងរៀងខ្លួនទៅសម្រាប់ Zana ជាមួយនឹង Ethan នៅក្នុងយប់នោះពួកគាត់បាននាំគ្នាទៅ party នៅផ្ទះមិត្តភក្តិពួកគាត់ដែរមានចម្ងាយមិនឆ្ងាយពីផ្ទះគាត់នឹងប្រហែលទេហើយពួកគាត់ចេញទៅប្រហែលជាខ្ទង់ម៉ោង10ហើយបើ Kylie ជាមួយនឹង Medi វិញពួកគាត់ក៏នាំគ្នាពីរនាក់ហ្នឹងទៅដើរលេងនៅក្នុងក្រុងអីអញ្ចឹងណាហើយ Delin ជាមួយនឹង Bethany ពួកគាត់ក៏ចេញទៅជាមួយគ្នាដែររហូតដល់ម៉ោង1រំលងអាធ្រាត្រចូលថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2022អ្នកដែលមកដល់ផ្ទះមុនគេគឺជាគូ Delin ជាមួយនឹង Bethany គ្រាន់តែពួកគាត់មកដល់ផ្ទះភ្លាមពួកគាត់ក៏នាំគ្នាចូលគេងទៅនៅជាន់ទី1ហ្នឹងបន្ទាប់មកទៀតគូដែលមកដល់ផ្ទះទី2គឺជាគូរបស់ Zana ជាមួយនឹង Ethan ហើយពេលនោះគឺមកប្រហែលជា1នឹង45នាទីហើយបើយើងងាកទៅមើលគូ Kylie ជាមួយនឹង Medi វិញពេលនោះគាត់បានទៅក្លឹប
អញ្ចឹងគាត់ចេញពីក្លឹបហ្នឹងមកប្រហែលជា1ជាងប៉ុន្តែពេលគាត់ចេញពីក្លឹបគាត់អត់បានតម្រង់មកផ្ទះហ្មងឯងគាត់ពេលហ្នឹងបានចូលទៅទិញអីញ៉ាំនៅតាមអាឡានលក់ម្ហូបអាហារនៅខាងមុខក្លឹបហ្នឹងណាហើយចៃដន្យល្អអីឡានលក់អាហារហ្នឹងគាត់បានដាក់នៅកាមេរ៉ាសុវត្ថិភាពអញ្ចឹងបានជាយើងអាចឃើញនៅសកម្មភាពក៏ដូចជារូបភាពរបស់ Kylie ជាមួយនឹង Maddie ជាលើកចុងក្រោយបើសិនជាយើងនាំគ្នាមើលទៅកាន់វីដេអូហ្នឹងទៅមើលមុនដំបូងយើងអត់ចាប់អារម្មណ៍អត់មានអីគួរឲ្យសង្ស័យណាតែបើសិនជាយើងសង្កេតមើលឲ្យយូរយើងនឹងឃើញថាមានបុរសម្នាក់ដែលពាក់អាវហ៊ូឌីគាត់ឈរនៅខាងក្រោយមេឌីជាមួយនឹងខៃលីពេលដែលពួកគាត់ទាំងពីរអ្នកកំពុងតែទៅឈរអอร์ដឺម្ហូបណាគាត់ឈរនឹងអត់សូវឆ្ងាយពីពីអ្នកនឹងហ្មងទេហើយឈរគឺឈរសឹងថាគាត់លួចសម្លឹងមកមើលពីអ្នកនឹងរហូតមួយវិញទៀតគឺគាត់ធ្វើជាដើរចុះដើរឡើងដើរចុះដើរឡើងដោយសារតែក្នុងកំឡុងពេលដែល Kylie ជាមួយនឹង Maddie គាត់ order ម្ហូបហ្នឹងប្រើពេលប្រហែលជា10នាទីអញ្ចឹងម្នាក់ហ្នឹងគឺឈរនៅនឹងរហូតឈរមាននិយាយជាមួយអ្នកគេទាំងអស់ប៉ុន្តែមានពេលខ្លះដែរគាត់ធ្វើជានិយាយជាមួយអ្នកនេះអ្នកនោះចិត្តនឹងណាពេលដែលបានមកហូបនឹងហើយអ្នកទាំងពីរអ្នកក៏បានដើរចេញទៅដើម្បីហៅតាក់ស៊ីត្រឡប់មកផ្ទះវិញហើយពេលដែលម្នាក់ប្រុសនឹងឃើញខៃលីជាមួយនឹងមេឌីដើរចេញគាត់ក៏ cancel មកហូបដែលគាត់ order នឹងហើយបញ្ញាប់ដើរចេញទៅតាមក្រោយដែរពួកគាត់មកដល់ផ្ទះវិញក្រោយគេប្រហែលជាម៉ោង 1:55 នាទីហើយប៉ូលីសក៏បានដឹងទៀតថាគាត់ទាំងពីរអ្នកនឹងមកដល់ភ្លាមគឺគាត់អាចបានចូលគេងភ្លាមទេតាមកំណត់ត្រាការហៅចេញចូលរបស់ទូរស័ព្ទខៃលីប៉ូលីសបានដឹងថាប្រហែលជានៅកំឡុងម៉ោង 2:26 នាទីព្រឹករហូតដល់ម៉ោង 2:44 នាទីខៃលីបានខលទៅកាន់បុរសម្នាក់មានឈ្មោះថា Jack ដែល Jack នឹងត្រូវជាសង្សារចាស់របស់គាត់ហើយមិនខលតិចទេគឺ6ដងមួយវិញទៀតប្រហែលជាម៉ោង 2:44 នាទីរហូតដល់ម៉ោង 2:52 នាទី Maddie ក៏បានខលទៅកាន់ Jack ដូចគ្នាប្រហែលជា3ដងហើយបន្ទាប់មក Kylie ក៏គាត់ខលទៅជាលោកចុងក្រោយនៅម៉ោង 2:52 នាទីហ្នឹងមើលទៅវារៀងចម្លែកខ្លាំងមែនទែនដោយពួកគាត់ខលទៅជាច្រើនលើកច្រើនសារប៉ុន្តែ Jack អត់បានលើកទូរស័ព្ទទេតាមពិតទៅផ្ទះហ្នឹងបើសិនជាអ្នកទាំងអស់គ្នាបានមើលតាមរូបភាពដែលខ្ញុំបានបង្ហាញហ្នឹងគឺវានៅជិតជើងភ្នំអញ្ចឹងហើយធ្វើឲ្យវាមានលក្ខណៈថាជំរាលហើយធ្វើឲ្យផ្លូវចូលហ្នឹងអាចចូលតាមជាន់ទី2ក៏បានជាន់ទី1ខាងក្រោមហ្នឹងក៏បានដូចគ្នាមនុស្សជាច្រើនទាំងនៅលើបណ្ដាញសង្គមអីជាដើមហ្នឹងពួកគាត់គិតថាឃាតករច្បាស់ជាមានកោដៅសម្រាប់ Kylie ជាមួយនឹង Maddie ហើយចូលតាមច្រកជាន់ទី2ប៉ុន្តែដោយសារតែពេលគាត់ចូលទៅតាមច្រកជាន់ទី2ហ្នឹងគាត់ឃើញ Zana ហើយនឹង Ethan អញ្ចឹងគាត់ក៏សម្លាប់ពីរនាក់ហ្នឹងមុនទៅបន្ទាប់មកបានឈ្មោះទៅកាន់ជាន់ទី3ហើយធ្វើការសម្លាប់ទៅកាន់ Kylie ជាមួយនឹង Maddieពេលដែលធ្វើសកម្មភាពរួចហើយឃាតករក៏បញ្ញាប់ចុះចាក់ចេញទៅតាមច្រកជាន់ទី2ហ្នឹងដោយអត់បានចុះទៅមើលនៅជាន់ខាងក្រោមមួយជាន់ទៀតទេអាហ្នឹងក៏ឯងនិយាយបានថាជាសំណាងខ្លាំងមែនទែនរបស់ Delin ជាមួយនឹង Bethany បើសិនជាឃាតករគាត់មានគំនិតចង់សម្លាប់ទាំងអស់គ្នាមែនណាដឹងតែអត់មានអ្នកណារស់ទេប៉ុន្តែនេះមានន័យថាគាត់មានកោដៅមកពីផ្ទះគាត់ស្រាច់ហើយថាគាត់ត្រូវសម្លាប់អ្នកណាអីអ្នកណាអញ្ចឹងណាអានេះគ្រាន់តែជាការវិភាគរបស់មហាជនទូទៅទេដោយសារតែជាក់ស្ដែងមើលទៅទ្រព្យសម្បត្តិអីនៅក្នុងផ្ទះហ្នឹងអត់មានបាត់បង់អីទេហើយមួយវិញទៀតសម្រាប់សាកសពទាំង4ដែលបានស្លាប់ហ្នឹងគឺអត់មានបានប្រទះឃើញស្លាកស្នាមក្នុងការរំលោភបំពានផ្លូវភេទអីទេអញ្ចឹងគោលដៅតែមួយគត់របស់ឃាតករហ្នឹងគឺមកសម្លាប់ហ្មង
នៅក្នុងថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2022ទាំងគ្រួសារក៏ដូចជាមិត្តភ័ក្តិនៅសកលវិទ្យាល័យទាំងអស់បាននាំគ្នាប្រារព្ធនៅពិធីអុជទៀនដើម្បីរំលឹកនៅវិញ្ញាណក្ខន្ធរបស់អ្នកទាំង4ដោយបាននិយាយចឹងនៅតាមអ៊ីនធឺណិតគេនាំគ្នាវិភាគអំពីរឿងក្តីនឹងក្តៅក៏គុកហ្មងដោយមានអ្នកខ្លះក៏វិភាគហើយបានផ្ញើអាការវិភាគរបស់ពួកគេនឹងដើម្បីជាតម្រុយទៅកាន់បលីផងដែរមានអ្នកខ្លះបានស៊ើបទៅដល់ដឹងថាមុនពេលខៃលីបានស្លាប់គាត់ធ្លាប់ត្រូវបាន stalker តាមហើយក៏ធ្លាប់ទៅប្តឹងប៉ូលីសអំពីរឿងនឹងដូចគ្នាមួយទៀតគេឃើញថាការស្លាប់របស់ខៃលីហ្នឹងមើលទៅវាហាក់បីដូចជាសាហាវខុសខើជាងអ្នកទាំង3អ្នកនោះទៀតពេលដែលប៉ូលីសបានដឹងអំពីរឿងហ្នឹងហើយពួកគាត់ក៏នាំគ្នាធ្វើការស៊ើបអង្កេតបន្តរហូតដល់រកឃើញម្នាក់ stalker ហ្នឹងប៉ុន្តែនៅពេលដែលចាប់គាត់យកមកពិនិត្យ DNA ទៅលទ្ធផលឃើញថា DNA របស់ម្នាក់ stalker ហ្នឹងអត់មាននៅក្នុងទីកន្លែងកើតហេតុទេចឹងហើយប៉ូលីសក៏បានធ្វើការច្រានចោលនៅតម្រុយមួយនឹងហើយបងងាកទៅតម្រុយមួយទៀតគ្រប់គ្នាគាត់ចាប់ផ្ដើមសង្ស័យទៀតថាតំពត់នៅគ្រប់បន្ទប់ទាំងអស់ក្នុងផ្ទះហ្នឹងបានបំពាក់ទៅដោយសោរបៀបសោរតើតែមាន password បានយើងបើកចូលបានណាអញ្ចឹងបើសិនជាពួកគាត់ចូលគេងអស់មានន័យថាពួកគាត់បានចាក់សោរបន្ទប់របស់ពួកគាត់រៀងខ្លួនហើយប៉ុន្តែហេតុអីបានជាឃាតករនៅតែចូលបន្ទប់ពួកគាត់បានទៀតមានន័យថាឃាតករនឹងស្គាល់ password របស់អ្នកទាំងអស់គ្នាហ្នឹងហ៎អូខេអញ្ចឹងឧទាហរណ៍ថាគាត់ស្គាល់ password របស់អ្នកទាំង4មានន័យថាឃាតករនឹងមិនមែនជាមនុស្សធម្មតាទេមិនមែនជាអ្នកក្រៅទេប្រកបជាមិត្តភ័ក្តិជិតស្និទ្ធដែលធ្លាប់មកផ្ទះហ្នឹងឬក៏អាចជាអ្នកនៅក្នុងផ្ទះហ្នឹងហើយមានរឿងចម្លែកមួយទៀតបើសិនជាឃាតករគាត់បានចាក់សម្លាប់អ្នកទាំង4ហើយវាមិនដែលថាអត់មានឈាមប្រឡាក់នៅលើខ្លួនគាត់សោះហ្មងវាត្រូវតែមានខ្លះហើយហើយបើសិនជាគាត់រត់ចេញមកពីផ្ទះហ្នឹងទាំងខ្លួនគាត់មានប្រឡាក់ឈាមប្រឡាក់អីខ្ញុំអត់ជឿថាអត់អាចអត់មានអ្នកណាបានឃើញសោះទេពួកអី timeline ទាំងអស់បង្ហាញថាពេលវេលាកើតហេតុហ្នឹងអាចនៅក្នុងកំឡុងម៉ោង3ដល់ម៉ោង4ភ្លឺហើយជាក់ស្ដែងទៅនៅម្ដុំហ្នឹងបើតាមសម្ដីរបស់ប៉ូលីសគាត់បាននិយាយមកនៅពេលដែលគាត់ដើរល្បាតគឺម៉ោង3ម៉ោង4ម៉ោង5ភ្លឺអីហ្នឹងមានក្មេងៗខ្លះគាត់អត់ទាន់ចូលផ្ទះផងហ្នឹងគាត់នៅអង្គុយផឹកស៊ីជុំក្រុមគាត់និយាយរួមទៅម៉ោងស្មោះហ្នឹងអត់ស្ងាត់ទេហើយក៏មិនសមថាគ្មានអ្នកឃើញដែរអ្នកខ្លះក៏ថាឃាតករអាចជាចែកត្រូវជាសង្ស័យចាស់របស់ខៃលីដែលគាត់បានខលទៅជាច្រើនដងនៅក្នុងយំណងប៉ុន្តែជាក់ស្ដែងប៉ូលីសបានទៅធ្វើការសាកសួរជាច្រើនលើកច្រើនសារទៅគាត់ក៏សន្និដ្ឋានថាមិនមែនជាចែកទេអ្នកទាំងអស់គ្នាចាំមនុស្សប្រុសម្នាក់ដែលពាក់ Hoodie ដែលយើងបានឃើញនៅក្នុងកាមេរ៉ាសុវត្ថិភាពពេលដែលខៃលីជាមួយនឹង Medi គាត់នៅ Club ហ៎សម្រាប់ម្នាក់ប្រុសហ្នឹងលីក៏បានហៅគាត់យកមកសាកសួរដែរប៉ុន្តែលទ្ធផលចុងក្រោយនៅតែមិនមែនជាឃាតករពេលវេលាចេះតែកន្លងផុតទៅរហូតដល់ថ្ងៃទី7ខែធ្នូឆ្នាំ2022នៅសុកសុកប៉ូលីសគាត់ក៏បានចេញមកប្រកាសដើម្បីស្វែងរកម្ចាស់ឡានដែលមានម៉ាក Hyundai Elantra 2021ពួកឯឡាននឹងប៉ូលីសបានស៊ើបឃើញថាបានចតនៅជិតផ្ទះកើតហេតុនឹងប្រហែលជាម៉ោង 3:29 នាទីមិនត្រឹមតែចតទេប៉ុន្តែជិះកាត់ផ្ទះនឹងរហូតដល់3ដងជិះចុះឡើងចុះឡើងហើយរហូតដល់ម៉ោង4ស្រាប់តែឃើញឡាននឹងចតចោលទៀតហើយបន្ទាប់មកក៏បើកចេញទៅវិញនៅម៉ោង4:20នាទីនៅក្នុងថ្ងៃទី30ខែធ្នូឆ្នាំ2022បរិសម្នាក់មានឈ្មោះថា Brian Kobecker ត្រូវបានចាប់ខ្លួនជាជនសង្ស័យពីបទឃាតកម្មអ្នកទាំងអស់គ្នាច្បាស់ជាឆ្ងល់ហើយត្រូវអត់ថាតើ Brian ជាអ្នកណាហើយគាត់មានអីគេបានតាក់ទងជាមួយនឹងរឿងក្តីឃាតកម្មខាងលើ
Brian គឺជាអ្នកសិក្សាបញ្ញាឯកនៅសាកលវិទ្យាល័យ Washington State ហើយគាត់ដូចជារៀនផ្នែកច្បាប់គាត់គឺជាមនុស្សម្នាក់ដែលគេហៅថា interested in criminology ហើយនឹង mindset របស់អ្នកដែល commit crime បើនិយាយស្រួលស្ដាប់ទៅគឺគាត់ជាមនុស្សម្នាក់ដែលមានចំណាប់អារម្មណ៍ខ្លាំងមែនទែនក្នុងការវិភាគទៅលើការគិតរបស់ឃាតករដែលលក្ខណៈថាគាត់ចង់ដឹងថាហេតុអីក៏ឃាតករហ្នឹងបានទៅប្រព្រឹត្តនៅអំពើឃាតកម្មតើ mindset របស់ឃាតករហ្នឹងគាត់គិតអីគេគាត់មានចំណុចអីដែលនាំឲ្យចិត្តគាត់នឹងហ៊ានទៅសម្លាប់មនុស្សអីអញ្ចឹងដោយសារតែគាត់ចាប់អារម្មណ៍រឿងនឹងខ្លាំងអញ្ចឹងហើយគាត់បាន apply internship ចូលទៅធ្វើការនៅក្នុងប៉ូលីសទៀតកាលពីឆ្នាំមុន Brian បាន post នៅក្នុង social media platform របស់គាត់ដោយបានសួរទៅកាន់អ្នកដែលធ្លាប់ជាប់គុកឬក៏អ្នកធ្លាប់ commit crime នឹងអំពីការគិតអំពីអារម្មណ៍ហើយនឹងសកម្មភាពតាំងពីដើមរហូតដល់ចប់នៅក្នុងការ commit crime ឬក៏ក្នុងការធ្វើសកម្មភាពឃាតកម្មអីផ្សេងផ្សេងមានអ្នករៀនជាមួយគាត់ជាច្រើនបាននិយាយថា Brian ព្យាយាមសិក្សាស្រាវជ្រាវពីអាហ្នឹងខ្លាំងហើយបើសិនជាគាត់ពិតជាអ្នកធ្វើនៅរឿងក្តីឃាតកម្មហ្នឹងមែនគឺពួកគេអត់មានរឿងអីត្រូវចម្លែកចិត្តទេដោយសារតែពួកគេយល់ថាប្រហែលជាគាត់ចង់ទទួលបានអារម្មណ៍ហ្នឹងដោយខ្លួនឯងគាត់ចង់ដឹងថាពេលដែលសម្លាប់មនុស្សហ្នឹងវារបៀបម៉េចអីរបៀបម៉េចពួកឯងគាត់ធ្លាប់តែឮគេនិយាយប្រាប់គាត់អញ្ចឹងគាត់ចង់ទទួលអារម្មណ៍ហ្នឹងដោយខ្លួនឯងនៅថ្ងៃដែល Brian ត្រូវបានចាប់ខ្លួនហ្នឹងគឺគាត់កំពុងតែធ្វើដំណើរជាមួយនឹងឪពុកគាត់ទៅកាន់ស្រុកកំណើតរបស់គាត់វិញប៉ុន្តែចៃដន្យត្រូវបានប៉ូលីសស្កាក់ចាប់តាមផ្លូវហើយបើមើលទៅផ្លាកលេខឡានរបស់គាត់វិញគឺអត់ដូចនឹងផ្លាកលេខនៅថ្ងៃដែលកើតហេតុទេបើមើលតាមកំណត់ហេតុទៅបានឲ្យដឹងថា Brian បានផ្លាស់ប្ដូរនៅផ្លាកលេខឡានរបស់គាត់5ថ្ងៃបន្ទាប់ពីរឿងរ៉ាវឃាតកម្មហ្នឹងបានកើតឡើងមុននឹងឈានដល់ដំណាក់កាលចាប់ខ្លួនហ្នឹងតំពិតប៉ូលីសបានធ្វើការស៊ើបស្ងាត់ស្ងាត់ហើយហើយប៉ូលីសបានប្រាប់ឲ្យដឹងថានៅក្នុងយប់ថ្ងៃកើតហេតុទូរស័ព្ទរបស់ Brian បានឈប់ connect ជាមួយនឹងអ៊ីនធឺណិតនៅម៉ោង 2:47 នាទីម៉ោង2ព្រឹកហើយ location ចុងក្រោយមុននឹងបិទអ៊ីនធឺណិតចោលហ្នឹងបានបង្ហាញថាគាត់កំពុងតែនៅ Washington University កន្លែងគាត់រៀនហើយប៉ូលីសបាននិយាយថាគាត់ឆ្លាតមែនទែនគាត់បានបិទអ៊ីនធឺណិតចោលកុំឲ្យយើងចាប់ location របស់គាត់បានប៉ុន្តែនៅពេលដែលទូរស័ព្ទគាត់បាន connect ជាមួយនឹងអ៊ីនធឺណិតឡើងវិញម្ដងទៀតគឺនៅម៉ោង 4:48 នាទីព្រឹកហើយ location បានបង្ហាញថាគាត់កំពុងតែនៅតាមផ្លូវត្រឡប់មក campus របស់គាត់វិញមិនត្រឹមតែប៉ុណ្្នឹងទេណានៅក្នុងទិន្នន័យទូរស័ព្ទរបស់គាត់នឹងបានបង្ហាញថាគាត់បានត្រឡប់មកកន្លែងកើតហេតុវិញនៅព្រឹកបន្ទាប់ហើយបើតាម history នៅក្នុងទូរស័ព្ទរបស់គាត់ក៏បានបង្ហាញថាគាត់ធ្លាប់មកផ្ទះហ្នឹងប្រហែលជា2-10 ដងហើយរបៀបជីកមកមើលជីកក្បែរក្បែរអីអញ្ចឹងណាហើយអ្វីដែលសំខាន់នៅពេលដែលប៉ូលីសយក DNA របស់គាត់ទៅពិនិត្យលទ្ធផលចេញមកគឺពិតជាត្រូវជាមួយនឹង DNA នៅកន្លែងកើតហេតុមែននៅថ្ងៃទី3ខែមករាឆ្នាំ2023ថ្មីហ្នឹងហ្មងណាគេតាំងតែក៏ហៅគាត់ទៅដំណើរការនៅរឿងក្តីបន្តទៀតដោយអត់ទាន់បានចេញជាព័ត៌មានណាមួយឲ្យច្បាស់លាស់ថាដំណើរការកាត់ក្តីហ្នឹងទៅដល់ណាដល់ណីហើយទេពួកអីប្រហែលជាអាចនៅកាត់ក្តីយូរទៀតគេនៅប្រមូលភស្តុតាងគេនៅទុកពេលឲ្យគាត់រកមេធាវីមកការពារក្តីខ្លួនគាត់អីអញ្ចឹង
ដូច្នេះហើយរឿងក្តីនេះអត់ទាន់មានចុងបញ្ចប់ដើម្បីបញ្ចប់ឲ្យអ្នកទាំងអស់គ្នាទេមានតែរងចាំមើលទាំងអស់គ្នាថាតើនៅថ្ងៃមុខទៀតរឿងក្តីហ្នឹងនឹងទៅជាយ៉ាងណាប៉ុន្តែសម្រាប់ឥឡូវយើងសន្មត់គ្នាថាចប់ប៉ុណ្ណឹងសិនចុះហើយបើសិនជាមានរឿងអី update តទៅនឹងរឿងក្តីហ្នឹងទៀតខ្ញុំនឹងចេញវីដេអូបន្តមកទៀតអរគុណខ្លាំងមែនទែនសម្រាប់ការស្ដាប់តាំងពីដើមរហូតដល់ចប់របស់អ្នកទាំងអស់គ្នាហើយជាពិសេសនៅក្នុងឱកាសចូលឆ្នាំចិនខាងមុខនេះខ្ញុំសូមជូនពរឲ្យអ្នកទាំងអស់គ្នាជួបតែសេចក្តីសុខទាំងការធ្វើដំណើរទៅណាមកណាសូមឲ្យជួបតែសុខភាពហើយជាពិសេសសូមឲ្យរស់ស៊ីមានបានហេងហេងចូលឆ្នាំថ្មីអរគុណខ្លាំងមែនទែនចាំជួបគ្នានៅវីដេអូក្រោយទៀតជំរាបលាបាយបាយ